ថ្ងៃទៀតទេយើងដល់ថ្ងៃប្រឡងជ្រើសសិស្សពូកែប្រចាំសាលាយើងហើយ ចាហើយដូច្នេះហើយបានជាលោកនាយកមកដល់ថ្នាក់យើងដើម្បីធ្វើតេស្តសមត្ថភាពអ្នកទាំងអស់គ្នាដូច្នេះសូមបងប្អូនទាំងអស់គ្នាកុំធ្វើឲ្យអ្នកគ្រូខ្មាស់លោកនាយកឲ្យសោះណា បាទអ្នកគ្រូ មើលបងប្អូននៅក្នុងថ្នាក់នេះនរណាពូកែជាងគេ អាស្ដុកគ្រូស្ដុកគ្រូគ្រូគ្រូស្ដុកអាស្ដុកគ្រូគ្រូស្ដុក មើលស្ដុកលោកគ្រូសុំសួរឯង2 3សំណួរមើល បាទ មើលស្ដុក123បូកនឹង123រួចបូកនឹង123ទៀតស្មើប្រមាណ 369លោកគ្រូ អាយ៉ាខួរក្បាល reflex គ្រាន់បើកូននេះវ៉ៃហើយចុះដើម្បីកណនាកលាផ្ទៃចតុកោណភ្នាយគេត្រូវធ្វើម៉េចស្ដុក បាទលោកគ្រូដើម្បីកណនាកលាផ្ទៃចតុកោណភ្នាយគេត្រូវយកបាតតូចបូកនឹងបាតធំហើយគុណនឹងកម្ពស់រួចចែកនឹង2 ត្រឹមត្រូវលោកគ្រូសូមសួរឯងមួយសំណួរទៀត បាទ តើទឹកខ្លាយជាចំហាយនៅសីតុណ្ហភាពប្រមាណអង្សាសេ បាទលោកគ្រូនៅសីតុណ្ហភាព100អង្សាសេ ពិតជាត្រឹមត្រូវអ្នកគ្រូ ចាលោកនាយក អាស្ដុកឆ្លើយត្រឹមត្រូវអត់មានខុសមួយសំណួរសោះហ្នឹងខ្ញុំក្រែងតែវាដឹងវិញ្ញាសាមុនទៅដឹងឯអ្នកគ្រូ អញ្ចឹងចាំខ្ញុំសួរវាសំណួរផ្សេងមើលវាដឹងអត់លោកនាយកឥឡូវបន្ទាប់ពីលោកនាយកអ្នកគ្រូសុំសួរឯងពី3សំណួរដែរវាពិបាកបន្តិចហើយប៉ុន្តែបើឯងឆ្លើយត្រូវនោះឯងពិតជាប៉កែមែន បាទអ្នកគ្រូ ឥឡូវអ្នកគ្រូសួរតើអ្វីដែលនៅក្នុងខោប្អូនមានហើយនៅក្នុងខោអ្នកគ្រូអត់មាន ហើយអ្នកគ្រូមិនសួរសំណួរអញ្ចឹងវិញ បាទអ្នកគ្រូណែណែ ឆ្លើយមកមិនបាច់ខ្លាចចិត្តទេ បាទអ្នកគ្រូណែណែគឺកប៉ៅខោព្រោះថ្ងៃនេះអ្នកគ្រូស្លៀកខោអត់មានកប៉ៅទេ ល្អឡើងវិញស្ដាប់ឯងអញ្ចឹងអ្នកគ្រូសួរមកសំណួរទៀតតើរោមស្ត្រីនៅឯណាដែលរួញជាងគេ ពុទ្ធោហើយអ្នកគ្រូលេងមែនតើណែតានេះ បាទអ្នកគ្រូណែណែគឺរោមស្ត្រីនៅនៅ នៅណាឆ្លើយភ្លាមបើឯងមិនហ៊ានឆ្លើយទេអ្នកគ្រូឲ្យធ្លាក់ឥឡូវហ្នឹង បាទអ្នកគ្រូគឺរោមស្ត្រីនៅនៅទ្វីបអាហ្វ្រិក ឥឡូវអ្នកគ្រូសួរមកសំណួរទៀតតើនៅកណ្ដាលជើងអ្នកគ្រូមានអ្វីឆ្លើយស្ដុក អឺណែណែណែស្ដុកឯងបាច់ឆ្លើយក៏បានដែរ មិនបានស្ដុកត្រូវតែឆ្លើយភ្លាម បាទនៅកណ្ដាលជើងអ្នកគ្រូគឺគឺក្បាលជង្គង់ ឥឡូវអ្នកគ្រូសួរមួយសំណួរទៀតនៅក្នុងខ្លួនអ្នកគ្រូតើអ្វីដែលសើមរាល់ថ្ងៃជាប់ជានិច្ចអត់មានជ្រួញចើមអីទេស្ដុក បាទអ្នកគ្រូគឺអណ្ដាត ឥឡូវអ្នកគ្រូសួរមកសំណួរទៀតចុះវត្ថុអ្វីរបស់អ្នកគ្រូពេលមិនទាន់មានប្តីតូចតែដល់ពេលមានប្តីស្រាប់តែធំជាងមុន ណែណែណែស្ដុកអាសំណួរហ្នឹងបាច់ឆ្លើយហ្មង បាទបានអីទេលោកគ្រូខ្ញុំឆ្លើយបានវត្ថុនោះគឺក្រែ រួចចុះស្អីគេខាប់ខាប់ឬក៏រាវរាវតែដល់ពេលចេញមកក្រៅមកសន្ទុះវាឡើងរឹង បាទអ្នកគ្រូគឺកៅវិទ្យាសាស្ត្រឧទាហរណ៍ដូចជាកៅ502ជាដើមអ្នកគ្រូ រួចចុះស្អីគេដែលវែកដូចជ័យប៉ុន្តែអ្នកគ្រូកាន់មួយផ្លែតហៀទឹកស បាទអ្នកគ្រូគឺការ៉េមកៃពណ៌សមមួយដើមអ្នកគ្រូ អូបានបានបានហើយអ្នកគ្រូបើនៅតែសួរទៀតខ្ញុំកាំងបេះដូងស្លាប់ម្ខាននេះឆប់ត្រឹមហ្នឹងចុះ